ចាសសូមអនុញ្ញាតគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈពេលនេះដែរសូមវារំពុកម៉ែបងប្អូនមកទទួលជ្រាបនៅព័ត៌មានមួយចាសដែលមានចំណងជើងថាអាចទៅរួចទេដើមចេកដុះទម្លុះឥតដល់ពេលចាសទៅបើកឥតមើលកាន់តែហួសចិត្តថែមទៀតចាសអញ្ចឹងចង់ដឹងថារឿងដែលកាន់តែហួសចិត្តនោះគឺជាអ្វីទៅបងប្អូនចាសឥឡូវយើងទៅតាមដានរឿងរំអិតទាំងអស់គ្នាចាសបើយើងធ្វើការស្រមៃគិតថាដើមចេកគឺជារុក្ខជាតិមួយយ៉ាងដែលមិនមានភាពរឹងមាំដូចនឹងដើមឈើនោះទេបើទោះបីជាវាមានរាងមូលធំនិងមានកម្ពស់ខ្ពស់ក៏ដោយនោះតែហេតុអីក្នុងរូបភាពនេះវាអាចមានលទ្ធភាពក្នុងការទម្លុះឥតការោចាហើយដោះចេញមកបែបនេះទៅវិញនោះពិតជាគួរឲ្យងឿងឆ្ងល់ណាស់ចាស់ដែលឡាយបរោះជនជាតិវៀតណាមម្នាក់បានបង្ហាញពីអារម្មណ៍ងឿងឆ្ងល់ជាខ្លាំងក្រោយពីបានប្រទះឃើញនៅរឿងចម្លែកបែបនេះដែលដើមចេកអាចដោះចេញមកចាទំលុះឥតការោជាពិសេសនោះគឺដោះចំកណ្ដាលផ្ទះតែម្ដងចាបន្ទាប់មកបរោះខាងលើក៏បានបើកឥតមើលសំតែគាត់ប្រទះឃើញចាចាប្រទះឃើញយ៉ាងច្បាស់ឬចាឬគល់នៃដើមចេកនេះចាប់ពិតជារឹងមាំយ៉ាងខ្លាំងអាចទម្លុះឥតនេះបានផងដែរគូបញ្ជាក់ដែរថាគាត់បានត្រឡប់ទៅស្រុកកំណើតក្រោយពីសាលាវាកងនិងបានត្រឡប់មកផ្ទះនេះវិញចាប់ពេលដែលសាលាចាប់ដើមចូលរៀនក៏បានប្រទះឃើញនៅរឿងដ៏ចម្លែកនេះតែម្ដងចាពិតជាចម្លែកមែនទែនបងប្អូនចាដើមចេកមិនមែនជារុក្ខជាតិអីដែលមានដើមធំធំរឹងមាំទេណានេះគឺជាដើមចេកចាតែវាអាចទម្លុះឥតការោមកបងប្អូនឃើញហើយចារូបភាពណាពិតជាអស្ចារ្យមែនទែនចាអញ្ចឹងតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណសូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងណាចាដើម្បីទទួលបានព័ត៌មានបន្តផងដែរចាសូមអរគុណសូមគោរពលា